គ្រប់ត្រូវទេបើសិនជាមានកន្លងផ្លូវសម្រាប់តែរថយន្តក្រុងផ្ដាច់មុខខណៈពេលដែលសម្ដេចហ៊ុនម៉ាណែតណែនាំឲ្យគិតគូររឿងនេះព្រឹកមិញនេះគឺជាពិធីបើកការដ្ឋានសាងសង់នៃគម្រោងស្ពានអាកាសផ្លួននៅត្រង់ចំណុចផ្លូវ60ម៉ែត្រដែលជាគម្រោងថ្មីចុងក្រោយបង្អស់នៅក្នុងរាជធានីភ្នំពេញយ៉ាងណាមិញសម្ដេចហ៊ុនម៉ាណែតក៏បានលើកឡើងរឿងរ៉ាវខ្លះៗទាក់ទងជាមួយនឹងការរៀបចំទីក្រុងហើយនៅក្នុងនោះចំណុចដែលគួរឲ្យចាប់អារម្មណ៍ជាងគេបំផុតមួយគឺទាក់ទងជាមួយនឹងការរៀបចំឲ្យមានផ្លូវគន្លងសម្រាប់រថយន្តក្រុងដែលជាសេវាកម្មសាធារណៈដ៏ពេញនិយមមួយនៅក្នុងរាជធានីភ្នំពេញដោយសម្ដេចហ៊ុនម៉ាណែតណែនាំឲ្យគិតគូរគន្លងផ្លូវសម្រាប់តែរថយន្តក្រុងតែម្ដងដោយផ្ដោតសំខាន់នៅតំបន់ជាយក្រុងនិងក្រុងរណបដោយសម្ដេចបានលើកឡើងថាតកតងនឹងការគិតគូររៀបចំក្រុងផ្លូវដឹកជញ្ជូនជាពិសេសគឺការរៀបចំគន្លងសម្រាប់តែផ្លូវរថយន្តក្រុងតែម្ដងព្រោះការជិះរួមមានអត្ថប្រយោជន៍ជាងជីកឯកជននៅកន្លែងថ្មីត្រូវរៀបចំគន្លងផ្លូវសម្រាប់តែរថយន្តក្រុងឧទាហរណ៍ផ្លូវ3គន្លងមួយគន្លងទៀតគឺសម្រាប់តែរថយន្តក្រុងតែម្ដងដែលសម្ដេចបានបញ្ជាក់ថាសូមគិតរៀបចំឲ្យមែនតែនដោយប្រព័ន្ធផ្លូវត្រូវរៀបចំឲ្យហើយសម្រាប់ក្រុងថ្មីក្រុងរណបហើយចំពោះខ្ញុំយកឃើញថាការរៀបចំគន្លងថ្មីសម្រាប់តែរថយន្តក្រុងនេះគឺពិតជាសំខាន់មែនតែនវាគឺជាផ្នែកមួយជំរុញឲ្យការជិះរថយន្តក្រុងគឺកាន់តែពេញនិយមកាលណាបើការធ្វើដំណើរកាន់តែលឿនឆាប់រហ័សសុវត្ថិភាពនោះបងប្អូននឹងងាកមកជិះកាន់តែច្រើនហើយកាលណាបើបងប្អូនជិះរថយន្តក្រុងកាន់តែច្រើនចរាចរណ៍យើងក៏កាត់បន្ថយការកកស្ទះផងដែរហើយវាក៏ល្អប្រសើរសម្រាប់ទីក្រុងរបស់យើងបើសិនជាមានផ្លូវរថយន្តក្រុងផ្ដាច់មុខវាធ្វើឲ្យសម្រាប់ទីក្រុងគឺកាន់តែល្អប្រសើរចុះចំពោះបងប្អូនទាំងអស់គ្នាយកឃើញយ៉ាងណាដែរចង់ឲ្យមានគន្លងផ្លូវសម្រាប់តែរថយន្តក្រុងដែរអត់ចាក់ក្រហមនិងចែកព្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភើអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្លាកដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុម្ពផ្សាយស្តង់សិភើអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អាក្សេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផល free ជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ